សេចក្តីជូនចិតីការរូបសូមមកទទួលជ្រាបនៅបណ្ឌិត្យមាណអន្តរជាតិជាបន្តដោយយោងតាមការជិមផ្សាយពីទីភ្នាក់ងារបណ្ឌិត្យមាណរតើនៅថ្ងៃច័ន្ទទី19ខែមីនាឆ្នាំ2021បានឲ្យដឹងថាអញ្ញាធសុខាពិបាលហ្វីលីពីននិងបន្តការចាក់វ៉ាក់សាំងអーストラဇេណេកាឡើងវិញឲ្យមនុស្សដែលមានអាយុក្រោម60ឆ្នាំក្រោយពីបានផ្អាកមួយរយៈដោយសារតែក្តីបារម្ភជុំវិញរបាយការណ៍នៅបរទេសអំពីបញ្ហាគំនော့ឈាមដកកម្រក្នុងចំណោមអ្នកគ្មានគ្នា đài tập tù vạn sàng nỉ អ្នកថសុខភាពរបស់ហ្វីលីពីនអ្នកថ្ងៃច័ន្ទបានប្រកាសថាការចាក់វ៉ាក់សាំងកូវីដ -19 របស់ក្រុមហ៊ុន AstraZeneca ឲ្យអ្នកមានវ័យក្រោម60ឆ្នាំនឹងត្រូវប្រព្រឹត្តទៅដូចធម្មតាវិញក្រោយប្រាក់មួយរយៈដោយសារតែក្តីបារម្ភចំពោះរំជុំពេញរបាតកានៅបរទេសអំពីបញ្ហាគំណត់ឈាមដកកម្រក្នុងចំណោមអ្នកក្មេងៗដែលទទួលវ៉ាក់សាំងនេះនេះបាទតាមការចេញផ្សាយដែលទីភ្នាក់ងារព័ត៌មាន Reuters អ្នកថ្ងៃច័ន្ទទី19ខែមេសាឆ្នាំ201 អីមួយរដ្ឋលេខាធិការក្រសួងសុខាភិបាលហ្វីលីពីនលោកស្រី Maria Rosario Wojcie បានថ្លែងក្នុងសន្និសិទសារព័ត៌មានមួយថាអធិប្រធ័យរបស់បក្សសំអាតស្ត្រាលីនេកានៅតែធំធេងលើពីហានិភ័យរបស់វាខណៈមានតែករណីចំនួនតូចប៉ុណោះដែលកើតមានផលប៉ះពាល់បញ្ហាគំណត់ឈាមក្រោយការចាក់វ៉ាក់សាំងអស្ត្រាលីនេកាដោយលោកស្រីសម្ដៅលើបណ្ដាប្រទេសដទៃជាពិសេសនៅអឺរ៉ុបដែលមានអ្នកចាក់បាក់សាំងជួបករណីនេះក៏ ជាក់ថាហ្វីលីពីនបានផ្អាកចាប់វ៉ាក់សាំងអーストラស៊ីដិកាឲ្យអ្នកមានអាយុក្រោម60ឆ្នាំក al ពីថ្ងៃទី8ខែមេសាប៉ុន្តែគិតត្រឹមពេលនោះហ្វីលីពីនមិនទាន់មាននរណាម្នាក់កើតបញ្ហាកំណត់ឈាមក្រោយចាប់វ៉ាក់សាំងនេះឡើយហ្វីលីពីនទទួលបានការចាប់វ៉ាក់សាំងអーストラស៊ីដិកាចំនួនជាង500,000ដូតាមនយោបាយយុណេកាអន្តរជាតិខ្វាមកទល់ឥឡូវហ្វីលីពីនចាប់វ៉ាក់សាំងជូនប្រជាជនបានចំនួនក្រោម1.5លានដូដែលក្នុងនោះភាគច្រើនបំ តេបតទទួលបានមួយដុសដំបងបំណោះគណៈ ਵ ស្ងដែលហ្វីលីពីនមាននៅក្នុងដៃមួយចំណែកធំគឺជា ਵ ស្ងរបស់ក្រុមហ៊ុនចិនស៊ីណូវា